ទីបំផុតសាមណេរមួយអង្គសុំសឹកចាក់សិក្ខាបទដោយអង្គឯងក្រោយបែកធ្លាយរូបភាពអង្គុយស្និទ្ធស្នាលជាមួយនារីម្នាក់សាមណេរមួយអង្គគង់នៅវត្តអរុណវតីសង្កាត់ត្រពាំងក្រសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានសុំសឹកលាចាក់សិក្ខាបទដោយអង្គឯងនៅព្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2024នេះក្រោយពីការបែកធ្លាយរូបភាពអង្គុយជាមួយយុវតីម្នាក់នៅមាត់ស្រះទឹកមួយកន្លែងត្រូវគេបង្ហោះវីដេអូចែកចាយផ្អើលពេញបណ្ដាញសង្គម Facebook កាលពីមួយថ្ងៃមុនធ្វើឲ្យមានការរិះគន់ពីមហាជនជាច្រើនធ្វើឲ្យប៉ះពាល់ដល់តម្លៃពុទ្ធសាសនារួចមកចំណែកអាជ្ញាធរមូលដ្ឋានរួមជាមួយមន្ទីរធម្មការនិងសាសនារាជធានីភ្នំពេញនិងមន្ត្រីការិយាល័យធម្មការនិងសាសនាខណ្ឌពោធិ៍សែនជ័យក៏បានអនុញ្ញាតឲ្យសឹករួចហើយដែរសាមណេរអង្គនោះព្រះនាមច័ន្ទសីហាព្រះជន្ម18ព្រះវស្សាគង់នៅវត្តខាងលើអតីតជាសាមមណៈសិស្សរៀននៅវត្តចម្ពោះវ័ននិងមានស្រុកកំណើតនៅភូមិស្ពឺឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមចំណែកយុវតីដែលអង្គុយជាមួយមិនត្រូវបានស្គាល់អត្តសញ្ញាណឡើយបើមើលតាមរូបរាងដែលជនទី3លួចថតបានហើយចែកចាយតាមបណ្ដាញសង្គមនោះឃើញថារវាងសាមណេរអង្គនោះនិងយុវតីម្នាក់ខាងលើបានអង្គុយជិតគ្នានៅលើខឿនមាត់ស្រះទឹកមួយកន្លែងខណៈនោះខាងស្រីហាក់បង្ហាញរូបភាពអ្វីមួយក្នុងទូរស័ព្ទរបស់នាងឲ្យសាមណេរអង្គុយនោះមើលចំណែកសាមណេរនោះវិញបានអឺតមើលហើយក៏បានយកដៃប៉ះរាងកាយយុវតីខាងលើខ្លះដែរប៉ុន្តែពុំដឹងថារវាងព្រះអង្គនិងនារីម្នាក់នោះមានទំនាក់ទំនងគ្នាតាមបែបស្នេហាហើយអង្គុយសាសងគ្នាឬគ្រាន់តែជាអ្នករាប់អានគ្នាហើយអង្គុយជជែកគ្នាលេងតាមបែបធម្មតានោះឡើយរូបភាពខាងលើនោះត្រូវបានបែកធ្លាយលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី1ខែធ្នូឆ្នាំ2024បង្កឲ្យផ្ទុះការភ្ញាក់ផ្អើលនិងរងការរិះគន់ពីមហាជនដែលធ្វើឲ្យប៉ះពាល់ដល់វិស័យព្រះពុទ្ធសាសនាផងដែររហូតដល់ព្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2024នេះអាជ្ញាធរមូលដ្ឋានរួមជាមួយមន្ត្រីមន្ទីរធម្មការនិងសាសនារាជធានីភ្នំពេញនិងមន្ត្រីការិយាល័យធម្មការនិងសាសនាខណ្ឌពោធិ៍សែនជ័យបានចុះទៅកាន់វត្តអរុណវតីជួបជាមួយព្រះគ្រូចៅអធិការហើយបាននិមន្តសាមណេរអង្គនោះមកធ្វើការសាកសួរពីរូបភាពដែលបានបែកធ្លាយខាងលើនោះលោកទេពកង្គាប្រធានមន្ទីរធម្មការនិងសាសនារាជធានីភ្នំពេញបានថ្លែងប្រាប់ថានៅពេលសួរនាំសាមណេរអង្គនោះបានសារភាពថាព្រះអង្គពិតជាអង្គុយចិត្តយុវតីម្នាក់នោះមែនប៉ុន្តែពុំមែនជាការសាសងស្នេហាអ្វីនោះទេរវាងព្រះអង្គនិងយុវតីរូបនោះគឺជាអ្នកស្គាល់រាប់អានគ្នាធ្លាប់បោះដីជាមួយគ្នាហើយពេលអង្គុយនោះពុំមែនមានតែ2នាក់ដូចក្នុងរូបភាពនោះទេគឺមានអ្នកផ្សេងទៀតស្ថិតនៅជិតនោះដែរប៉ុន្តែអ្នកថតហាក់ចង់ធ្វើបាបព្រះអង្គថតប៉ះយកតែ2នាក់បែបនេះទៅវិញលោកប្រធានមន្ទីរធម្មការនិងសាសនាបានប្រាប់ឲ្យដឹងបន្តទៀតថាបើតាមការស្រាវជ្រាវសាមណេរអង្គនោះអង្គុយជាមួយយុវតីខាងលើនឹងត្រូវបានគេលួចថតតាំងតែពីថ្ងៃទី30ខែវិច្ឆិកាមកម្លេះប៉ុន្តែមកដល់ថ្ងៃទី1ខែធ្នូទើបត្រូវបានគេយកទៅបង្ហោះលើបណ្ដាញសង្គម Facebook ប៉ុន្តែក្រោយពីពេលថតបានភ្លាមៗនោះព្រះសង្ឃក្នុងវត្តក៏បានដឹងនិងសំណូមពរឲ្យអ្នកថតនោះលុបរូបចោលវិញទៅដើម្បីការពារខ្លាចបែកធ្លាយកុំឲ្យប៉ះពាល់ដល់វត្តនិងព្រះសង្ឃក្នុងវត្តព្រោះពុំមែនសាមណេរអង្គនោះអង្គុយតែ2នាក់ឬពាក់ព័ន្ធនឹងរឿងស្នេហាអីនោះទេគឺមានអ្នកអង្គុយនៅទីនោះច្រើនអ្នកដែរមិនតែប៉ុណ្ណោះព្រះសង្ឃក៏បានជួថ្លៃសាំងទៅបុគ្គលអ្នកថតរូបនោះចំនួន 180,000 រៀលថែមទៀតផងប៉ុន្តែកុំយល់ច្រឡំថាវិការនេះពុំមែនជាការសោកប៉ាន់អីនោះទេគឺគ្រាន់តែមិនចង់ឲ្យមានរឿងអយុត្តិធម៌ដល់សាមណេរអង្គនោះប៉ុណ្ណោះព្រោះលោកអត់បានប្រព្រឹត្តខុសនោះឡើយហើយរឿងនោះក៏មានការយល់ព្រមលុបពីសំណាក់អ្នកថតរូបហើយដែរប៉ុន្តែក្រោយមកពុំដឹងជាយ៉ាងម៉េចស្រាប់តែបែកធ្លាយរូបនៅលើបណ្ដាញសង្គមបង្កជាការភ្ញាក់ផ្អើលបែបនេះទៀតលោកទេពកង្គាបានបញ្ជាក់ប្រាប់ទៀតថាចំណែកសាមណេរច័ន្ទសីហាដែលជាសាមីខ្លួនវិញនៅពេលមានការបែកធ្លាយរូបភាពបែបនេះហើយឃើញអាជ្ញាធរនិងមន្ត្រីធម្មការនិងសាសនាទៅដល់ព្រះអង្គមានការផិតផ័យខ្លាំងណាស់ចំណែកញោមព្រះអង្គក៏មានការសោកស្ដាយផងដែរប៉ុន្តែដើម្បីកុំឲ្យខូចឈ្មោះវត្តកុំប៉ះពាល់ដល់វត្តនិងព្រះសង្ឃនៅក្នុងវត្តនោះទៅព្រះអង្គសុកចិត្តសំសឹកចាក់សិក្ខាបទដោយអង្គឯងតែម្ដងពុំមែនត្រូវបានអាជ្ញាធរនិងមន្ត្រីធម្មការនិងសាសនាចាប់សឹកនោះឡើយព្រោះបើគិតពីទោសកំហុសនេះមិនដល់ថ្នាក់ចាប់សឹកឡើយត្រឹមតែដាក់ពិន័យដល់ព្រះអង្គប៉ុណ្ណោះហើយបន្ទាប់ពីសឹករួចក៏បានចាក់ចេញទៅរស់នៅឯស្រុកកំណើតវិញហើយតាមពុទ្ធវិន័យសិក្ខាបទទី3របស់សាមណេរតាមរូបភាពនៃវីដេអូគឺមិនដល់ទោសសឹកទេគឺការពិន័យត្រឹមទុននកម្មមានរេចទឹកពុះអស់
nâng chôm rết màu chả đam. Đào dông tàu lơ bột vị này thả nạc đặc nòm vọt nâng môn trái tham mạc ca khăn có anu nhạt áo ý. Xa mà nê kháng lơ nị môn tàu sọc cầm nạt vệnh nâu môn mọc đập bì thay ngay trăng. Ngay tì mùi khai thân ưu chân nằm bì bòn bà phái buồn.